នេះគឺជាមោទនភាពនៅក្នុងវិស័យយានយន្តប្រទេសកម្ពុជាយើងដោយសារតែយើងមានរោងចក្រផលិតរថយន្តនៅក្នុងស្រុកផ្ទាល់តែម្ដងហើយឥឡូវនេះខ្ញុំកំពុងតែឈរនៅក្នុងរោងចក្រ OMA Automotive Cambodia ដែលផលិតរថយន្ត Ford នៅក្នុងស្រុកហើយដោយបងប្អូនទាំងអស់គ្នាឃើញជាក់ស្ដែងអញ្ចឹងនេះគឺជាโครงឆ្អឹងនៅខាងក្នុងរបស់ Ford Everest ដែលប្រហែលជាបងប្អូនទាំងអស់គ្នាអត់ធ្លាប់បានឃើញទេបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញ Everest ហើយដែលជារថយន្ត full size SUV ហើយគឺជាប្រភេទរថយន្ត SUV ខ្នាតធំប៉ុណ្ណិតមានកៅអីរហូតទៅដល់7កៅអីជាពិសេសគឺបំពាក់ជាមួយនឹងបច្ចេកវិទ្យាទំនើបប៉ុន្តែបើសួរថាធ្លាប់ឃើញគ្រឿងក្នុងវាអត់ធ្លាប់ឃើញโครงឆ្អឹងនៅខាងក្នុងអត់ប្រហែលជាអត់ធ្លាប់ឃើញទេអញ្ចឹងថ្ងៃនេះខ្ញុំមានឱកាសបានមកដល់ផ្ទាល់នៅរោងចក្រផលិតរថយន្ត Ford នៅក្នុងខេត្តពោធិ៍សាត់យើងផ្ទាល់តែម្ដងអញ្ចឹងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលថាតើโครงឆ្អឹងនៅខាងក្នុងរបស់ Ford Everest ហ្នឹងវារបៀបម៉េចវិញតោះឥឡូវយើងចូលទៅរោងចក្រទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់គាំទ្រ Ford Everest ណាប្រហែលជាធ្លាប់ឃើញតែសបកខាងក្រៅអញ្ចឹងហេហើយនេះពណ៌ថ្មីណាពណ៌បៃតងកាត់ជាមួយនឹងពណ៌ប្រផេះក៏ប៉ុន្តែបើសិនជាយើងនិយាយពីโครงឆ្អឹងនៅខាងក្នុងវិញបងប្អូនទាំងអស់គ្នាប្រហែលជាអត់ធ្លាប់ឃើញទេនេះគឺជាโครงឆ្អឹងនៅខាងក្នុងដែលโครงឆ្អឹងរបស់ Ford Everest គ្រប់ model ទាំងអស់មិនថាប្រភេទ Active ប្រភេទ Platinum អីក៏ដោយគឺប្រើជាមួយនឹងโครงឆ្អឹងប្រភេទ Body on Frame ហើយនេះគឺជាโครงឆ្អឹងដែលយើងចំណាំហៅថាសាក់ស៊ីអញ្ចឹងសម្រាប់โครงឆ្អឹងនេះគឺត្រូវបែងចែកចេញទៅជាផ្នែកនេះគឺជាព័ត៌មានដែលខ្ញុំទទួលបានពីអ្នកជំនាញផ្នែកវិស្វករក៏ដូចជាអ្នកបច្ចេកទេសដែលជាកូនខ្មែរយើងផ្ទាល់តែម្ដងអញ្ចឹងទៅលើការរៀបចំដើម្បីផ្គុំឲ្យមកចេញទៅជាโครงឆ្អឹងតួសាក់ស៊ីប៉ុណ្ណេះទី1គឺវាមានផ្នែកโครงឆ្អឹងនេះដែលគេហៅថា sub frame អញ្ចឹង sub frame នេះគឺវាអត់ទាន់មានអីទាំងអស់វាមានតែโครงដូចដែលបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងនៅពេលដែលមានโครงនេះហើយចំណុចដំបូងបំផុតដែលគេត្រូវចាប់បញ្ចូលហ្នឹងគឺតាក់ទងជាមួយនឹងជើងខោមនេះយើងមានជើងខោមខាងមុខយើងមានជើងខោមខាងក្រោយខាងមុខគឺជាប្រភេទ double wishbone ខាងក្រោយគឺជាប្រភេទ multi link យើងក៏មកបានឃើញប្រភេទ double wishbone មានន័យថាវាមានស្លាបបញ្ជាវនៅខាងលើហើយនៅខាងក្រោមអញ្ចឹងតួនាទីរបស់វាគឺទប់លំនឹងបានល្អចំណែកឯប្រភេទ multi link គឺយើងឃើញមានជើងខោមញ៉ៃអានេះគេហៅប្រភេទ multi link ព្រោះធម្មតាយើងឃើញជើងក្រោមឡានធម្មតាគឺមានតែបូមួយស័យទៅក៏ប៉ុន្តែសម្រាប់ប្រភេទ multi link ដូចបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងវាមានដំណភ្ជាប់វាច្រើនអញ្ចឹងវាមាន 4 link វាមាន 5 link ទៅតាមប្រភេទរថយន្តនីមួយៗអត្ថប្រយោជន៍របស់វាគឺជួយទប់លំនឹងនៅលើផ្លូវកោងក៏ដូចជាផ្លូវកែងហើយមួយទៀតគឺវាកាត់បន្ថយអារក្សអញ្ចឹងវាធ្វើឲ្យការបើកបរហ្នឹងមានផាសុកភាពអញ្ចឹងបន្ទាប់ពីចាប់តឡើងជើងក្រោមជាមួយនឹងប្រព័ន្ធប៉ងមុខប៉ងក្រោយដែលយើងហៅថាប្រព័ន្ធបញ្ជូនចលនាហើយយើងនឹងឃើញមួយផ្នែកទៀតមួយប្លុកនេះដែលជាផ្នែកសំខាន់គឺតាក់ទងជាមួយនឹងម៉ាស៊ីននិងប្រអប់លេខម៉ាស៊ីននិងប្រអប់លេខក៏ប៉ុន្តែពីរផ្នែកផ្សេងគ្នាប៉ុន្តែដោយសារតែនៅក្នុងផ្នែក sub assembly ហ្នឹងគឺគេបានចាប់វាផ្គុំរួចហើយអញ្ចឹងគឺគេយកវាបំពាក់ជាមួយនឹងតួសាក់ស៊ី body on frame នេះតែម្ដងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចថាតើសម្រាប់โครงឆ្អឹងប្រភេទ body on frame ហ្នឹងមានអត្ថប្រយោជន៍អីគេអត្ថប្រយោជន៍ដែលធំទី1ហ្នឹងគឺតាក់ទងជាមួយនឹងភាពធន់រឹងមាំរួមជាមួយនឹងសុវត្ថិភាពព្រោះអីโครงឆ្អឹងប្រភេទ body on frame នេះដោយសារតែវាផលិតចេញពីដែកប្រភេទ high strength steel មានន័យថាដែកដែលធន់រឹងមាំហើយបើសិនយើងគោះមើលដែកនេះតាន់ខ្លាំងមែនតើហើយក្រាស់ហើយអត្ថប្រយោជន៍របស់វាផ្សេងទៀតហ្នឹងគឺតាក់ទងជាមួយនឹងការដឹកទម្ងន់ធ្ងន់ដាក់មនុស្សច្រើនប្រភេទ body on frame នេះគឺត្រូវម៉ាច់ហ្មងហើយសម្រាប់បងប្អូនដែលគាត់ត្រូវការអូសសដោងដោយដែលយើងឃើញនៅស្រុកគេអីជាដើមគឺមានអូសសដោងទូកឬមួយក៏មានអាកូនផ្ទះទូចគេអូសពីក្រោយឡានហ្នឹងគឺល្អបំផុតប្រភេទ body on frame នេះគឺវាអាចទប់ជាមួយនឹងការអូសសដោងធ្ងន់បានច្រើនហើយមួយវិញទៀតគឺតាក់ទងជាមួយនឹងការជួសជុលអញ្ចឹងបើសិនជាក្នុងករណីមានការបុកប៉ះនៅផ្នែកណាមួយទៅលើការជួសជុលគឺងាយស្រួលនៅក្នុងការជួសជុលហើយចំណាយតិចជាងប្រភេទ unibody ទៀតបងប្អូនទាំងអស់គ្នាអញ្ចឹងបើនិយាយជារួមអាចនិយាយបានថាតាក់ទងជាមួយនឹងโครงឆ្អឹងឬមួយក៏សាក់ស៊ី body on frame របស់ Ford Everest នេះវាអត្ថប្រយោជន៍ច្រើនខ្លាំងមែនតើតែទី1គឺវាជួយទៅលើផ្នែកសុវត្ថិភាពជួយឲ្យការបើកបរនឹងមានផាសុកភាពហើយដែលសំខាន់ហ្នឹងគឺវាធន់ជាមួយនឹងការបើកបរគ្រប់ស្ថានភាពផ្លូវតែម្ដងរឿងមួយដែលបងប្អូនទាំងអស់គ្នាចង់ដឹងថាតើរថយន្តដែលផលិតនៅក្នុងស្រុកប្រទេសកម្ពុជាយើងគេមើលមិនបានបញ្ជាក់ថារថយន្តហ្នឹងផលិតនៅក្នុងស្រុកនេះគឺជាចំណុចសំខាន់តែបងប្អូនទាំងអស់គ្នាទិញ Ford Everest ទៅអាចយកទៅ check មើលបានគឺលេខកូដនៅលើសាក់ស៊ីនេះផ្ទាល់តែម្ដងក្បាល PV នេះគឺជាលេខកូដដែលបញ្ជាក់ថានេះគឺជារថយន្តតួសាក់ស៊ីដែលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងលេខកូដ PV នេះគឺយើងអាចចូលទៅ check មើលបាននៅក្នុង website របស់ស្ថាប័ន WMI ដែលគេចុះបញ្ជីទៅលើលេខតួសាក់ស៊ីនេះថាផលិតនៅក្នុងប្រទេសកម្ពុជាអញ្ចឹងនេះគឺជាផលិតផលសម្រាប់ចុងក្រោយរបស់ Ford Everest
model មួយណាក៏ដោយ standard ដូចគ្នាទាំងអស់តួសាក់ស៊ីដូចគ្នាទាំងអស់មិនថា Everest Active Sport ឬមួយក៏ Platinum ដែលជា spec ខ្ពស់ជាងគេនេះក៏ប៉ុន្តែនេះមិនមែនជារថយន្តដែលបងប្អូនទាំងអស់គ្នាអាចយកទៅប្រើបានហ្មងទេគឺខាងរបស់ចាក់ OMA Automotive Cambodia គឺគាត់នឹងយករថយន្តនេះយកទៅធ្វើ test ច្រើនដំណាក់កាលទៀតតែមានដូចជា test ទៅលើប្រព័ន្ធជើងក្រោម test ទៅលើប្រព័ន្ធសុវត្ថិភាពអីផ្សេងបានអាចយករថយន្តហ្នឹងយកទៅដាក់ឲ្យបងប្អូនទាំងអស់គ្នាបញ្ជាទិញក៏ដូចជាប្រើប្រាស់បានអញ្ចឹងឲ្យតាក់ទងជាមួយនឹងតួសាក់ស៊ីក៏ដូចជាដំណាក់កាលក្នុងការផលិតរបស់ Ford Everest នេះខ្ញុំសូមខ្លីៗប៉ុណ្ណឹងឥឡូវខ្ញុំចង់ចែកម្លែកបន្តិចតាក់ទងជាមួយនឹងបទពិសោធន៍នៅក្នុងការបើកបរ Ford Everest Platinum ផ្ទាល់តែម្ដងឥឡូវនេះខ្ញុំកំពុងតែបើក Everest Platinum នៅលើផ្លូវជាតិលេខ5ហើយនៅនេះគឺយើងកុងទ័រជិះបានគេកំណត់ឲ្យជិះបាន90និយាយទៅមកត្រឹមកុងទ័រ90នេះជិះ Everest គឺអត់ដឹងលឿនទេបងប្អូនដោយសារតែទី1គឺតួសាក់ស៊ីរបស់វាហាប់ណែនល្អហើយទី2គឺជើងក្រោមរបស់វាហ្នឹងគឺប្រភេទ Multi Link នៅខាងក្រោយខាងមុខដំបូល visible ដល់ពេលជិះចឹងទៅវាអត់មានឃ្លីងឃ្លងអត់មានញ័រអត់មានចាញ់ខ្យល់ណាអញ្ចឹងប្រភេទជើងក្រោម Multi Link Suspension ហ្នឹងពេលយើងជិះទៅគឺវាធ្វើឲ្យឡានហ្នឹងនឹងហ្មងដល់ពេលអញ្ចឹងជិះអត់ដឹងលឿនទេអញ្ចឹងបើថាខ្លាចជិះទៅលើសលបឿនអីយើងអាចប្រើ cruise control ដោយសារសម្រាប់ Everest នេះឲ្យមែនតើគឺខ្ញុំប្រើមុខងារនឹងច្រើនមកខេតចេះអញ្ចឹងដំណើរការមុខងារ adaptive cruise control យើងគ្រាន់តែចុចនៅលើដៃចង្កូតហ្នឹងចុចតែមួយមកអញ្ចឹងវាចូល adaptive cruise control ហើយណាមួយសម្រាប់ Everest Platinum នេះគឺវាល្អត្រង់ថាមានមុខងារកំណត់គម្លាតសុវត្ថិភាពពីឡានម៉ូតូខាងមុខហើយមានមុខងារ lane centering ទៀត lane keeping assist អញ្ចឹងអា lane keeping system ហ្នឹងវានឹងជួយសេរីចង្កូតឡានហ្នឹងឲ្យរត់ចំកណ្ដាលកន្លងឥឡូវខ្ញុំតេស្តឲ្យមើលខាងមុខនោះផ្លូវកោងអញ្ចឹងយើងអាចប្រឡែងដៃបានបន្តិចវ៉ាវឃើញទេកន្លែងហ្នឹងគឺផ្លូវកោងអញ្ចឹងអាចង្កូតនេះវាញាក់បន្តិចយើងអាចសម្រាកដៃបានមកផ្លែតហើយយើងកាន់ចង្កូតវិញមកល្អខ្លាំងមែនតើហើយបើនិយាយពីរឿងវ៉ាជែងវិញសម្រាប់ Everest Platinum នេះខ្ញុំតេស្តជាក់ស្ដែងទៅវាមាន driving mode ប៉ុន្តែបើសួរថាចាំបាច់ត្រូវការដូរ driving mode អត់មិនបាច់ទេជន់តា normal mode ហ្នឹងយកទៅណាអស់នេះដោយសារពេលយើងជន់ទៅអា turbo ដែលយើងមើលនៅខាងមុខកុងទ័រគឺយើងឃើញ turbo វិលហ្មងវាវិលបានប្រហែលបា2បា3បាអញ្ចឹងវាបើកលបឿនយកហ្មងណាបងប្អូនទាំងអស់គ្នាអញ្ចឹងបាច់ដូរ driving mode ក៏បានដែរព្រោះឯម៉ាស៊ីនរបស់វានេះគឺប្រភេទម៉ាស៊ីន 3.0 អញ្ចឹងសន្ទុះក្នុងការវ៉ាជែងហ្នឹងគឺយើងអត់បារម្ភទេជាពិសេសគឺការបើកបរនៅលើផ្លូវដែលពិបាកមានឧបសគ្គជន់បានចង់អស់ធ្ងន់ចង់សដៅអីអត់ជាបញ្ហាទេអញ្ចឹងតាក់ទងជាមួយនឹងគ្រោងឆ្អឹងរបស់ Ford Everest បងប្អូនទាំងអស់គ្នាបានឃើញហើយក៏ប៉ុន្តែបើចង់មកតេស្តផ្ទាល់ថាតើគ្រោងឆ្អឹងនេះឡានមួយនេះរសជាតិវាយ៉ាងម៉េចការបើកបរយ៉ាងម៉េចអាចមកមើលបាននៅក្នុង showroom របស់ Ford Cambodia អរគុណជួបគ្នានៅក្នុងវីដេអូក្រោយទៀតជម្រាបលាបាយ